បងប្អូនណាខ្លះចូលចិត្តញ៉ាំសាច់មាន់គឺធ្វើរបៀបនេះគឺបងប្អូននឹងចូលចិត្តហើយបងប្អូនបើសិនជាបងប្អូនចូលចិត្តញ៉ាំសាច់មាន់ហើយយើងធ្វើដាក់ដុតនៅក្នុងអូវ៉ាន់ណាធ្វើរបៀបនេះស្រួលណាបងប្អូនគឺมันពិបាកអីទេហើយគ្រឿងក៏មិនត្រូវការច្រើនដែរហើយយើងប្រើពេលមិនយូរទេគឺដុតរយៈពេលតែ45នាទីហើយរបស់ដែលខ្ញុំត្រូវការដាក់នៅក្នុងសាច់មាន់ហ្នឹងគឺមានតែទឹក barbecue Korean barbecue ហ្នឹងទៅហើយoyster sauce ហើយនឹងទឹកស៊ីអ៊ីវខ្លះហើយនឹងម្សៅខ្ទឹមអីចឹងទៅខ្ញុំអត់មានដាក់អំបិលអីទេបងប្អូនព្រោះគ្រឿងអស់នេះគឺវាមានជាតិប្រៃហើយប្រៃផ្អែមជាមួយគ្នាហើយពេលចឹងគឺខ្ញុំគិតថាយើងមិនបាច់ដាក់អំបិលអីទេគឺវាមានជាតិនៅនឹងទាំងអស់ហើយរបៀបខ្ញុំធ្វើសាច់មាន់នេះយើងអាចញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយដលងក៏បានជាមួយស្អីក៏បានដែរបងប្អូនព្រោះរបៀបនេះគឺស្រួលណាស់ហើយខ្ញុំចូលចិត្តយកសាច់មាន់ដែលមានស្បែកហើយនឹងឆ្អឹងនៅកណ្ដាលអីចឹងណាសូអាហ្នឹងគឺវាយើងធ្វើអូវ៉ាន់ទៅវាបានឆ្អិនល្អបើយើង barbecue គឺវារឿងពិបាកបន្តិចសូខ្ញុំដាក់ដុតនៅក្នុងអូវ៉ាន់គឺវាស្រួលបងប្អូនរបៀបនេះគឺឆ្ងាញ់ណាគឺរៀងផ្អែមបន្តិចហើយរៀងប្រៃបន្តិចគឺវាក្លិនពេលខ្ញុំដុតម្ដងគឺផ្ទះខ្ញុំនឹងក្លិនKorean barbecue ហើយនឹងម្សៅខ្ទឹមនឹងក្លិនឈ្ងុយឈ្ងុយបងប្អូនហើយមើលទៅតំណឆ្ងាញ់ទេបងប្អូនគឺរបៀបខ្ញុំដុតនេះមើលណែនឹងពណ៌ក្រហមស្អាតដល់ហើយញ៉ាំជាមួយបាយជាមួយជ្រក់អីហ្នឹងគឺត្រូវគ្នាហ្មងបងប្អូន